Let's him. Lực đại lao, let's him. Từ. Chạy được lao. Rồi chào lao. Từ. Chạy được lao. Từ ngon rồi, chào lao. Từ. Oh.
잡라. 에이, 넌 빨리 온다. 뭐, 좀 와. 알려라. 자. 뭐. ជនណាម្នាក់ដែលប្រើប្រាស់គ្រឿងញៀនឬសារជាតិតាក់ទងនឹងសរសៃប្រសាទដោយខុសច្បាប់ដោយដែលបានចែងក្នុងមាត្រា 39 នឹងត្រូវផ្តន្ទាទោស 2 ខែទៅ 1 ឆ្នាំ ជនណាដែលបើកកន្លែងប្រព្រឹត្តអំពើអនាចារឬក៏បទអហិភាពផ្សេងៗត្រូវជាប់ពន្ធនាគារ 2 1 ឆ្នាំទៅ 5 ឆ្នាំនិងពិន័យជាទឹកប្រាក់ពី 5 លានទៅ 30 លានរៀល ការដើរលេងផ្ដេសផ្ដាសចូលបនស្រីធ្វើឲ្យបាត់បង់កិត្តិយសជនណារកស៊ីជួញដូរគ្រឿងញៀនខុសច្បាប់ត្រូវផ្ដន្ទាទោសជាប់គុកតម្រូវឲ្យធ្វើការពី 15 ទៅ 20 ឆ្នាំចំពោះប្អូនអាវ៉ាន់វិញបន្ទាប់ពីក្រុមសមត្ថកិច្ចបានបង្ក្រាបចេញពីផ្ទះបនរួចក៏ត្រូវអង្គការនៅក្នុងស្រុកយកទៅចិញ្ចឹមផងដែរ ខ្ញុំយល់ព្រមហើយបងយល់ព្រមហើយបងអត់ណាស់ទូយល់ព្រមហើយក៏ច្បាច់